អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីរឿងថ្មីមួយទៀតបាទក្រោយអ្នកនាងចរិញផល្លាចូលទៅខមមិនឌឺដងក្នុងផុសលោកជុំទាវហ៊ុនស៊ីណាតស្រាប់តែកូនស្រីលោកជុំទាវហ៊ុនស៊ីណាតគឺអុកញ៉ានំវណ្ណៈបោះសំដីធ្ងន់ធ្ងន់បែបនេះចាចង់ដឹងថាតើរឿងនេះបែបណាយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា ជឿជាក់ថាប្រិមិត្តពុកម៉ែបងប្អូនជាច្រើនប្រហែលជាបានជ្រាបរួចមកហើយអ្នកលូអនឡាញដល់ល្បីឈ្មោះមួយរួមគឺអ្នកនាងជ្រិញផល្លានិងជាភរិយារបស់អេតមីនជីងចក់អ្នកអត្ថាធិប្បាយកីឡាបាល់ទាត់ដល់ល្បីនៅក្នុងប្រទេសកម្ពុជាមួយរយៈចុងក្រោយនេះពួកគេហាក់មានបញ្ហាគ្រួសារជាបន្តបន្ទាប់ដោយអ្នកនាងផល្លាបានទម្លាយរឿងប្តីលួចទ្រព្យសម្បត្តិនិងប្រើហិង្សារហូតប្រកាសឲ្យប៉ូលីសតាមចាប់ខ្លួនក៏ក្រើកបណ្ដាញស
ាពីពណ៌22អ្នកនាងផល្លាអតីតភរិយាលោកចော့ម៉ាន់អញ្ជើញអ្នកសារព័ត៌មានជាច្រើនស្ថាប័នមកធ្វើសន្និសីទកាសែតបកស្រាយជុំវិញចំនួនរបស់អ្នកនាងនិងស្វាមីឈានដល់ការប្រើអំពើហិង្សាធ្វើឲ្យរូបនាងរលូតកូនថែមទៀតក្នុងនោះក៏មានការចាប់អារម្មណ៍ខ្លាំងពីមហាជនក៏ដូចជាអ្នកសិល្បៈនិងលោកជំទាវហ៊ុនស៊ីណាតបានធ្វើការចែករំលែកលើភេកផ្ទាល់ខ្លួនដោយសរសេរ caption ក៏ដូចជាចោទជាចម្ងល់ថានាងប្រឌិតដើម្បីយកឈ្នះអាចកតិដឹងតែមិនគ្រប់គ្រងអំពើហិង្សាទេរឿងអង្គរកំពុងឲ្យនាយករដ្ឋមន្ត្រីជួយរកយុត្តិធម៌ចូលក្រសួងយុត្តិធម៌លើកទៅដាក់ឯណាវិញម្យ៉ាងទៀតរូបថតសាច់ខ្មៅជាប់នេះគេវ័យតាំងពីឆ្នាំ2017មកម្លេះនាងអើយនោះណាជឺនាងអស់ស្រូវពូជយ៉ាងណាមិញក្រោយពីលោកជំទាវហ៊ុនស៊ីណាតលើកឡើងបែបនេះស្រាប់តែអ្នកនាងផល្លាចូលទៅខមមិនតវ៉ាឌឺដងជាបន្តបន្ទាប់ក្រុមផុសលោកជំទាវធ្វើឲ្យអុកញ៉ានឹមវណ្ណៈដែលជាកូនស្រីបង្ហោះសារប្រមាណខ្លាំងខ្លាំងថាផ្ញើជូននាងច្រិញផល្លាសូមនាងបញ្ឈប់ការខមមិនក្នុងពេកម្ដាយខ្ញុំជាបន្តកុំមកខមមិនបែបញុះញង់ឌឺដងនៅក្នុងផុសរបស់ម្ដាយខ្ញុំទៀតហើយលុបរាល់ comment ទាំងអស់នៅក្នុងផុសម្ដាយខ្ញុំមិនអោយលើសពី24ម៉ោងកូនស្រីលោកជំទាវហ៊ុនសេនារូបនេះបានបន្តថាអ្វីដែលគាត់ share គាត់ comment គឺដោយសារនាង like ហែកហួរគ្រួសារខ្លួនឯងនៅលើបណ្ដាញសង្គមតែប៉ុណ្ណោះចាប់ពីនាទីនេះតទៅបើនាងហ៊ាននិយាយឬ comment ដែលធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តនិងសេចក្តីថ្លៃថ្នូររបស់ម្ដាយខ្ញុំនិងគ្រួសារខ្ញុំបន្តទៀតនាងខ្ញុំនឹងមិនយកយល់ហើយចាត់វិធានការតាមផ្លូវច្បាប់ទាធរមានចាប្រិយមិត្តដឹងហើយរឿងកាលពីម្សិលមិញល្បីខ្លាំងមែនទែនពេញបណ្ដាញសង្គមរឿងដែលអ្នកនាងផល្លាអតីតភរិយាលោកចော့ឡាយនិយាយអំពីអំពើហិង្សាផ្លូវចិត្តផ្លូវកាយផ្លូវភេទពីសំណាក់លោកចော့មកលើនាងបន្ទាប់ពីមានរឿងនេះក៏មានបុគ្គលល្បីៗក៏ដូចជាមហាជនជាច្រើនចូលខមមិនដោយឡែកក៏មានលោកជំទាវហ៊ុនស៊ីណាតផងដែរបានឆាហើយជាមួយនឹង caption មួយពេលនោះស្រាប់តែអ្នកនាងផល្លាចូលខមមិនបែបឌឺដងមិនស្ដាប់ដំបូន្មានរបស់ចាស់ទុំឡើយឃើញបែបនេះលោកជំទាវហ៊ុនស៊ីណាតក៏បានបន្តខមមិនឆ្លើយឆ្លងហើយអ្នកនាងផល្លាក៏នៅតែមិនបញ្ឈប់បន្ទាប់ពីមានរឿងនេះអុកញ៉ានឹមវណ្ណៈដែលជាកូនស្រីលោកជំទាវហ៊ុនស៊ីណាតបានប្រមានដាក់ពាក្យប្តឹងជាធរមានបើអ្នកនាងផល្លាមិនបញ្ឈប់សកម្មភាពផុសខមមិនឌឺដងនៅក្នុងផេករបស់លោកជំទាវហ៊ុនស៊ីណាតនោះទេចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា